គាត់ស្លាប់អូនគាត់ស្លាប់អូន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 មួយមួយសិនតាំងអារម្មណ៍អូនតាំងអារម្មណ៍សិនអូនមួយមួយអូនច្រឡំមនុស្សមើលមើលសិនមើលសិនមើលច្រឡំអត់ បើមិនហ៎ចេញមកទិញអីស៊ីនឹងអាឡានបកាច់យកនោះវាបោកពីមក បើនេះ ចេះម្នាក់ឯងចេះតិចតិចហ្នឹងចេញមកទិញអីស៊ីហ្នឹង ពួកខ្ញុំនៅលើផ្ទះហ្នឹងអ៊ំ អេខ្វះអីសួរថាខ្វះស្អីស៊ីមែននៅផ្ទះលំហខែសួរទេ មែនទេគាត់មកលេងនៅនេះហ្នឹងអ៊ំ ខាងដើមឈប់ ពីណាពីណាឡានបុក ឡានចិន ឡានចិន ចាប់បានអីចាប់បានអី អូឡានចិនកងឡាននៅប៉ុបង្កង3ពូ មិនឈ្មោះអូន កុំនេះធម្មតាទៅខ្ញុំមកដឹងគាត់អាយុប៉ុន្មានទេ យើងគាត់ជឿឯងណោះ ខ្ញុំមកដឹងគាត់ទៅមកឃើញមិនដែរហ្នឹងពេលគាត់មកមិនខានឡានពេទ្យមក ឡានពេទ្យមកដល់លើឡានពេទ្យមកដល់លើ ឡានពេទ្យគាត់គាត់បានហើយហ្នឹង គាត់ហើយ គាត់បានហើយ អើពេលមើលយើងស្លាប់បាត់បង់ជីវិតហ្នឹង គឺឲ្យអូនស្រីអូនស្រីខាងនេះគាត់ត្រូវមិនវិញគាត់ត្រូវមួយមួយខាងនេះ ប្រពន្ធគាត់ប្រពន្ធប្រពន្ធគាត់ អូនេះប្រពន្ធគាត់បាទ មានមានដបងពេលដឹងចេញមកពីណាអូន ខ្ញុំមិនដឹងខាងណាខ្ញុំទៅម្ដងមិញហ្នឹងបង ដឹងគាត់ចេញមកពីណា ខ្ញុំទៅម្ដងមិញហ្នឹង ទៅម្ដងមិញណា អូនមិនគេតាក់ទងទៅអូនទេបាទបងប្អូន បាទប្រិមត្តជនករណីបរិសម្នាក់ត្រូវបានរថយន្តបាទបុកបណ្ដាឲ្យស្លាប់ហើយបើករត់ប្រិមត្តជនឮថាឥឡូវគេចាប់បានហើយរថយន្តបងប្អូននេះគឺជាប្រភេទរថយន្តលួចស៊ី ឡានទៅដល់បាត់ហើយ គេថាគេចាប់បាននៅផ្លូវ310ហ៎390 390ហ៎ អូគេចាប់ឡានបាននៅ390លុយស៊ី470មើល លោកអើយមនិតគ្នា ម្ចាស់ឡានគេយកទៅប៉ោះអូនស្អីមួយប្រមួយស្អីមួយប្រមួយ អូយស្បឹងអត់ទេម្ចាស់ឡាន គាត់ស្លាប់ហើយបងចាឡានបើ ស្លាប់ហើយគាត់ទៅបាត់ហើយគាត់ដឹកទៅហើយ បងស្រីអូអូទៀបអូបងស្រីគាត់ស្លាប់ ត្រូវមិនដែរបងត្រូវមិនដែរ ខ្ញុំស្គាល់គាត់បងខ្ញុំស្គាល់គាត់ អូណាខ្មៅនេះប្រពន្ធគាត់ណោះបាទចូលរួមលេខទុកហង នេះបងលីងកងទីម៉ាននេះ លេខទុកហងបង ចែកគាត់ទៅបាត់ហើយ វាផុតពីនងហើយបកមកជុំមកវិញទៀត ចាំថាបកមកទៀត វាបកមកវិញទៀតបោតបាត់ហើយហ្នឹង គាត់ជិះដល់មុខវត្តទូទូហ្នឹងបកមក បកវិញវា មកតាមស្តុកតលេភាសា បងបងសុំសួរទីមកបងហេតុការយ៉ាងម៉េចដែរបងឃើញបង ចែកមើលខ្ញុំមកខ្ញុំមកផ្លូវ310នេះមកដល់ហ្នឹងឃើញឡានឃើញឡានអានេះទេជាមួយម៉ូតូ អញ្ចឹងបានបុករួចហើយបានឃើញ បុករួចហើយខ្ញុំមកដល់មកដល់ឃើញឡានហ្នឹងបើកកិច្ចបើកកិច្ចខ្ញុំតាមទៅ បងតាមដល់ណា ខ្ញុំតាមផ្លូវហ្នឹងត្រង់រហូតម៉ូតូវាទៀតចេញពីឡានណាប្រហែលជា4 5ផ្លូវ បានម៉ូតូហ្នឹងជាប់ក្រុមឡាន ជាប់រហូតអូសទុកបាច់ភ្លើងបាច់ភ្លើងដូចកញ្ជួយអញ្ចឹងណាបាច់រហូតតម៉ូតូទៀតចេញវាជិះឡើងមកផ្លូវបត់ចូលផ្លូវទៀតចុះឡើងវាបត់មកផ្លូវហ្នឹងវិញដែរហើយម៉ូតូនឹងឡានអែបគ្នាដែរអាម៉ូតូវាប្រឡែងចោលហ្នឹងជាប់កន្លែងឡាន គាត់មកឃើញតកង់ចុះពីលើឡាននេះបង តកង់ហ្នឹងតកង់ប្រុសចិនជនចិន ចិនដែរស្វឹងហ៎មើលទៅ ប្រហែលជាអត់សូវស្វឹងហ្មងទេដែលយើងមើលដល់ពេលហើយខាងស្រីជាសង្សារហ្នឹងទៅមួយទៀតខាងស្រីសង្សារអានឹង សង្សារខាង ខាងខាងប្រុសហ្នឹង ប្រុសហ្នឹង គាត់ឲ្យចាប់ទេឥឡូវប៉ូលីសគេយកទៅប៉ូលីសយកទៅខាងខានហ្នឹង យកមកសិនតែគុំបងបានបងឯងដេញហ្នឹងមកទៅរត់ទៅបាត់ហើយ មិញមានម៉ូតូ2ជួយដេញមិញម៉ូតូ2ខ្ញុំមួយនឹងនឹង2នាក់ទៀតជិះម៉ូតូហ្នឹងដេញ អូ ហើយឡានហ្នឹងបងអត់មានអ្នកដេញទៅបាត់ហើយទៅបាត់ហើយឡានហ្នឹង បាទបាទ ឡានហ្នឹងជិះ2នាក់សង្សារ ឡានហ្នឹងតែម្នាក់ឯងជិះ អូប៉ុន្តែសង្សារហ្នឹងមកតាមក្រោយ ហ្នឹងមកតាមក្រោយដែរហ្នឹងហើយ 470ហ៎បង 470ពណ៌ស បាទបាទ អ រគុណ អូតាមក្រមឡាន នេះអូរហូតផ្លូវហ្នឹងអូសតទៀតចេញណាទៀតទៀតចេញនោះអាផ្លូវមុខហ្នឹង1 2ផ្លូវទី4នោះទៀតចេញនោះម៉ូតូនៅក្នុងឡោយនោះម៉ូតូនោះហើយឡានអែបនោះ បាទ ឡានអែបក្នុងឡោយដូចគ្នាឡាននោះ បងមិនដឹងថាមុនពេលកើតហេតុបុកម៉ូតូមកពីខាងណាឡាននោះ បាទបងប្អូននេះគឺជាម៉ូតូរបស់ជនរងគ្រោះជាប្រភេទម៉ូតូម៉ាក Giono ដែលត្រូវបានជនជាតិចិនម្នាក់បានបើកបុកនៅចំណុចផ្លូវបំបីជា4 310កែងជាមួយផ្លូវ143រួចបានអូសម៉ូតូរបស់ជនរងគ្រោះបាទឆ្ងាយមែនទែនប្រហែលចូល2គីឡូដីទើបម៉ូតូនេះរបូតពីក្រោមរថយន្តបាទដែលមានផ្លាកលេខភ្នំពេញ 1LR 98និង34ត្រូវបានសមត្ថកិច្ចឥឡូវនេះខាត់បានតកងរថយន្តហើយហើយចំណែកសង្សារជនជាតិចិនដែលជាតកងរថយន្តហ្នឹងគឺជាជនជាតិវៀតណាមឥឡូវនេះកំពុងតែនៅប៉ុស្តិ៍បឹងកេងកងទាំង3នាក់តែម្ដងមកប៉ុស្តិ៍បឹងកេងកងទី3ប្រិមត្តជនឥឡូវយើងទៅមើលរថយន្តបកបន្តិចសិនបាទនៅកែងខាងនោះបងប្រិមត្តជនយើងគឺជារថយន្តលុចស៊ី470ពណ៌ស បាទនេះរថយន្តបង្កបាទបើកបុកគេឲ្យរត់បាទបង្កឲ្យយុវជនម្នាក់បានស្លាប់បាត់បង់ជីវិតនៅនឹងកន្លែងកាត់ហេតុតែម្ដងគឺស្លាកលេខគឺភ្នំពេញ 2BB 4976ឥឡូវយើងមកមើលកន្លែងខូចខាតនៅផ្នែកខាងមុខបាទដូចជាมันមានខូចខាតអីធ្ងន់ធ្ងរទេប្រិយមិត្តជនយើងបាទដោយសារម៉ូតូរបស់ជនរងគ្រោះនោះគឺជាប្រភេទម៉ូតូទាបបាទនេះបាទនេះតែគ្រាន់តែផ្លាករថយន្ត470ហ្នឹងជ្រុះនៅនឹងកន្លែងកាត់ហេតុហ្នឹងនេះនេះហើយកាងខាងមុខហ្នឹងក៏យើងចង់របូតមកដែរបាទប្រិយមិត្តជនយើងបាទ 2BB 49និង76បាទអូនេះស្នាមម៉ូតូរបស់ជនរងគ្រោះនេះប្រិយមិត្តជនយើងនេះជាប់នឹងជាមួយនឹងកាងរថយន្តខាងមុខតែម្ដងបាទនេះមានថ្ងៃខ្លះរាងកាយហត់តែជីវិតមិនឈប់ឲ្យយើងសម្រាកទេយើងខំប្រឹងរាល់ថ្ងៃដើម្បីសុខភាពដើម្បីគ្រួសារដើម្បីខ្លួនឯងជួយបំពេញធម៌ពលកាត់បន្ថយភាពនឿយហត់និងជួយឲ្យរាងកាយមានកម្លាំងជារៀងរាល់ថ្ងៃអេរ៉ាយិនសិនជាអំណោយធម៌ពលសម្រាប់អ្នកប្រឹងប្រែងអេរ៉ាយិនសិនជាយន្តសិនដើមមានអាយុកាល6ឆ្នាំហើយត្រូវបានផលិតដោយផ្សំជាមួយនឹងទឹកឃ្មុំសុទ្ធ 100% ហើយវាមានតួនាទីជួយបំប៉នសុខភាពទាំងមូលបង្កើនធម៌ពលនិងភាពស៊ាំជួយបេះដូងថ្លើមលំហូរឈាមកាត់បន្ថយ stress និងភាពនឿយហត់ព្រមទាំងជួយពន្យាភាពចាស់និងបង្កើនសមត្ថភាពរាងកាយអេរ៉ាយិនសិនជាជម្រើសដ៏ល្អសម្រាប់សុខភាពរបស់លោកអ្នក